ខ្ញុំតែងតែឮគេនិយាយថាសល់បាយកកអីកុំចោលយកមកឆាបាយឬក៏ឆាបាយជាមួយនឹងបាយកកមានរសជាតិឆ្ងាញ់អញ្ចឹងណាប៉ុន្តែសម្រាប់ខ្ញុំវិញគឺថាឆាបាយគឺឆាជាមួយនឹងបាយក្តៅតែម្ដងគឺខ្ញុំដាំបាយដាំបាយក្តៅក្តៅហ្នឹងយកមកឆាថ្មីថ្មីអញ្ចឹងនិយាយពីថារសជាតិឆ្ងាញ់ជាងញ៉ាំឆាបាយជាមួយបាយកកទៀតហើយថ្ងៃនេះគឺខ្ញុំឆាបាយជាមួយនឹងសាច់ក្រកហើយមានពងទាទៀតនិយាយពីថារសជាតិឆ្ងាញ់មែនតែនហ្មងណានិយាយទៅថាងាយស្រួលធ្វើមែនតែនគឺយើងកាត់សាច់ក្រកកង់កង់តិចតួចចឹងទៅយើងលីងឲ្យវាឆ្អិនទៅហើយយើងដាក់ពងទាចូលមកពងទាដាក់កាន់តែច្រើនកាន់តែឆ្ងាញ់និយាយទៅគឺថាយើងកុំរិះពងទាណាបងប្អូនដាក់ច្រើនច្រើនទៅព្រោះថាពងទាយើងញ៉ាំច្រើនកាលណាល្អកាលហ្នឹងហើយមានតម្លៃធូរថ្លៃទៀតហើយបានទាំងសុខភាពល្អទៀតហើយយើងលីងខ្ទឹមហើយនឹងគល់ខ្ទឹមឲ្យឈ្ងុយចឹងមកដាក់ទឹកត្រីដាក់ប្រេងខ្យងប៊ីចេងស្ករហើយយើងច្បល់វាឲ្យចូលជាតិគ្នាអញ្ចឹងទៅបន្ទាប់មកយើងច្បល់ជាមួយនឹងពងទានិងសាច់ក្រកហ្នឹងជាមួយនឹងគ្រឿងផ្សំហ្នឹងឲ្យវាកាន់តែចូលជាតិគ្នាល្អអញ្ចឹងណាគឺយើងច្បល់ពីបីត្រឡប់អីអញ្ចឹងទៅបន្ទាប់មកមើលតែសាច់របស់យើងនឹងបានឆ្អិនហើយបានយើងដាក់បាយចូលសម្រាប់បាយគឺថាសាច់ប៉ុណ្ណឹងគឺខ្ញុំដាក់បាយតែមួយចានហ្នឹងទេគឺថាបាយបើយើងដាក់ច្រើនពេកគឺថាអត់ឆ្ងាញ់ទេអញ្ចឹងយើងដាក់បាយមកល្មមហើយយើងដាក់ពងទាហើយនឹងសាច់ក្រកហ្នឹងឲ្យច្រើនទៅគឺថាដឹងតែបាយឆារបស់យើងហ្នឹងគឺថាមានរសជាតិឆ្ងាញ់ហ្មងហើយវាពិសេសគឺយើងដាក់ប្រេងឆាហ្នឹងច្រើនតិចមកមិនច្រើនពេកតែក៏មិនតិចពេកដែរដើម្បីយើងឆាទៅគឺវាតុនល្អអញ្ចឹងណាវាល្ងើបល្អវាអត់ស្ងួតអញ្ចឹងណាគឺថាបន្ទាប់មកចុងក្រោយយើងរោយតែស្លឹកខ្ទឹមមកតែប៉ុណ្ណឹងគឺថារួចរាល់ហើយតំណងមែនតែនបងប្អូនគឺថាឆ្ងាញ់ណាស់ខ្ញុំនិយាយមែនហើយយើងមានតកជាមួយនឹងត្រសក់ឬក៏មានជាមួយនឹងប៉េងប៉ោះអីទៀតមកសាឡាត់អីទៀតក៏បានដែរបងប្អូនហើយយើងញ៉ាំជាមួយនឹងបាយឆាហ្នឹងឆ្ងាញ់មែនតែនហើយបើសិនជាបងប្អូនមានដូចជាសណ្តែកគួរឬក៏ពោតហើយនឹងបន្លែដូចជាការ៉ុតអីចឹងណាយើងដាក់លាយទៀតមកគឺកាន់តែឆ្ងាញ់សម្រាប់ខ្ញុំអត់មានទេបន្លែថ្ងៃនេះគឺថាមានតែសាច់ក្រកពងទាហើយនឹងមានតែសក់បន្ថែមពីលើចឹងទៀតមកគឺថាតែប៉ុណ្្នឹងទេប៉ុន្តែរសជាតិនិយាយពីថាធានាហ្មងបងប្អូនអូយឆ្ងាញ់មែនតែនតែឆាបាយលើកណាបានឆ្ងាញ់ដូចលើកនេះទេគឺថារសជាតិឆ្ងាញ់មែនតែន។